ក្លេសកម្មៀនមកចូលមកជ្រែកទឹកចិត្តចឹងទៅធ្វើឲ្យទឹកចិត្តរបស់យើងគ្រប់គ្នាទៅវាពេលខ្វះទៅក៏ស្អាតទៅពេលខ្វះទៅក៏មិនស្អាតចឹងទៅប៉ុន្តែសំខាន់ត្រង់ថាយើងចេះដោះខាត់វាដូចជាយើងប្រឡាក់ខោអាវសម្ពត់យើងកាលណាដែលប្រឡាក់យើងធ្វើម៉េចត្រូវបោកត្រូវគក់ណែហើយបើគក់ម្ដងវាមិនជ្រះទេចេះតែញីញីទៅយូរយូរទៅវាជ្រះហើយហើយសណ្ឋានចិត្តរបស់យើងកិលេសហ្នឹងវាដេកត្រាំម្នាក់ម្នាក់ហ្នឹងវារាប់អសង្ខ័យជាតិមកហើយមិនមែនមកអង្គុយធម៌មកភ្នែនហ្នឹងទៅនៅពៀនថ្មងទេមិនមែនអត់ទេអញ្ចឹងអាស្រ័យនឹងការសន្សំអាស្រ័យនឹងការសន្សំអាស្រ័យនឹងការសន្សំព្រោះនៅក្នុងឧបនិស្ស័យដែលយើងអាចសម្រេចទៅជាមគ្គផលបានលុះត្រាតែការសាងសន្សំនៅសីលោបនិស្ស័យក៏ដូចជាភាវនោបនិស្ស័យដែលកើតឡើងនៅក្នុងការអប់រំនៅក្នុងសិលនៅក្នុងសមាធិនៅក្នុងវិបស្សនាហើយធម៌ដែលឆាប់ទៅនៅពៀនជាងគេនឹងអត់មានធម៌ឲ្យក្រៅតែព្រះរឿងត្រៃសិក្ខានឹងទេត្រៃសិក្ខាគឺមានសិលមានសមាធិមានវិបស្សនាអញ្ចឹងធម៌ទាំង3ហ្នឹងគឺជាធម៌សម្រាប់ទៅនៅពៀនហ្នឹងហើយយើងដែលមិនទៅនៅពៀនហ្នឹងមកបញ្ជាប់ធម៌3ដែរដែលជាឫសគល់ហ្នឹងគេថាអកុសលមូលជាមូលនៃអកុសលឬក៏ជាកិលេសដែលមានលោភៈមូលមានទោសៈមូលមានមោហៈមូលនឹងធម៌ទាំង3ហ្នឹងវាជាប្រធានធំលើអកុសលធម៌អញ្ចឹងមានអង្គធម៌នៃសិលដើម្បីកម្ចាត់បងនៅទោសៈមានអង្គធម៌នៃសមាធិកម្ចាត់បងនៅលោភៈមានធម៌វិបស្សនាសម្រាប់កម្ចាត់បងនៅមោហៈអញ្ចឹងយើងនៅពេលណាដែលយើងចម្រើនធម៌ទាំង3ហ្នឹងវាកម្ចាត់បងនៅធម៌ជាសត្រូវ3ដូចគ្នាកណាអញ្ចឹងនៅពេលណាដែលយើងកម្ចាត់បងនៅលោភៈទោសៈហ្នឹងបានព្រះលោកថានឹងទៀងទៅនៅពៀនហ្មងណាបើសិនជាលោកយាយលោកតាព្រះអង្គអាចកម្ចាត់បងនៅលោភៈទោសៈបានអាហ្នឹងព្រះលោកធានាហ្មងថាទៀងនឹងទៅនៅពៀនហើយយើងបានហើយនៅលោកយាយនៅឯមកទៅប្រហែលជាមិនតាន់ទេខំប្រឹងបដាលកាយបដាលជោគបដាលចែវបដាលពេលខ្លះទៅក៏ត្រង់ផ្លូវទៅពេលខ្លះក៏ទៅក៏មិនត្រង់ផ្លូវទៅហិចឬក៏មានលោកយាយណាបានសម្រេចធោះហើយលះបង់នៅលោកៈទោសៈមោហៈអស់ហើយមានណាមានលោកយាយណាបានសម្រេចទេហើយមានលះបងបានហើយនៅដឹងថាអស់ហើយនៅលោកៈទោសៈនៅក្នុងសណ្ឋានចិត្តមោហៈនោះលះអស់ហើយនៅអើលោកយាយហើយបើនៅធ្វើម៉េចអស់ទៅហើយបើនៅគិតធ្វើម៉េចឲ្យអស់ហើយធ្វើម៉េចទៅហើយធ្វើម៉េចឲ្យអស់ព្យាយាមនឹងឲ្យមានតែព្យាយាមនឹងឲ្យព្យាយាមសន្សំសិលឲ្យបានច្រើនព្យាយាមសន្សំសមាធិឲ្យកើតមានព្យាយាមសន្សំនៅ
វិបស្សនានៅពេលណាដែលយើងសន្សំនៅសល់សមាធិវិបស្សនារឹងមាំហើយគឺយើងអាចកាត់បង់នៅអកុសលទាំង3នឹងបានគឺទៅនិព្វានហើយទៅនិព្វានហើយមានបងខ្លះលោកយាយលោកតាខ្លះចង់ទៅទៀតនិព្វានហ្នឹងខ្ជិលទៅទៀតមិនថាម៉េចទេអូយលោកគ្រូឯងទៅទេនិព្វានឬតែសូនឬតែតេអញ្ចឹងហើយបើទៅនិព្វានបានកាហ្វេផឹកហងហើយបើអត់មានអីកាទៀវអត់មានកាហ្វេផងចេះមិនទៅទេនិព្វានគ្មានការ៉ាអូខេផងហើយនិព្វានគ្មានប្តីនិព្វានគ្មានប្រពន្ធអញ្ចឹងហើយធ្វើម៉េចទៅព្រមទៅធ្វើបន់សុំតាឲ្យកើតតែមកជាមនុស្សវិញមកបានណាខ្លះសុំតែប៉ុណ្ណឹងខ្លះទៀតទៅតោះធ្វើបន់សុំតែកើតឋានសួគ៌បានណាអើលោកយាយខ្លះទៀតថោកើតមនុស្សពិបាកពេកអញ្ចឹងចម្រើនសមាធិឲ្យកើតឈានទៅកើតព្រំទៅឲ្យបានអាយុវែងកុំឲ្យពិបាកវិលមកវិញហើយបើកំណត់គិតអញ្ចឹងសួរថាយ៉ាងម៉េចទៅអាហ្នឹងនៅជាប់នៅតណ្ហាដែរនៅជាប់នៅសេចក្តីចម្ពាក់ជាប់នៅដោយលោភៈដែរព្រោះវានៅតែកើតចាស់កើតឈឺកើតស្លាប់ដដែលមនុស្សក៏មានការកើតចាស់ឈឺស្លាប់ទេវតាក៏មានកើតចាស់ឈឺស្លាប់ព្រំក៏មានកើតចាស់ឈឺស្លាប់ដូចតែគ្នាវាគ្រាន់តែខុសគ្នាគ្រាន់តែថាសន្តានលក្ខណៈផលបន់វតតែងខុសគ្នាប៉ុណ្ណឹងមនុស្សចាស់ឈឺស្លាប់ឃើញពិតហើយមានមឈូសមានកែដុតមានកែកប់ហើយមានលោកបាំងស្គលមានអាចារ្យឲ្យពុទ្ធោហើយបើទេវតាគ្មានទេគ្មានអាចារ្យណាទៅឲ្យពុទ្ធោទេហើយបើត្រូវតែស្លាប់ទៅទៀតគ្មានរមឈូសទៅទិញមឈូសឯណាមកដាក់ខ្មោចទេវតាទេអត់ទេណាហើយទេវតាគេមិនត្រូវការមានប្រៃស្មោសានឬក៏ទីបច្ឆាសម្រាប់ដុតទេវាខុសពីមនុស្សបើថាគេត្រូវអស់អាយុទៅគ្រាន់តែបែកញើសចេញអំពីខ្លួនគ្រឿងអលង្ការសៅម៉ងហិចទន្ទឹមនឹងនោះបែកញើសហើយមានការនិមិត្តឃើញចាស់ឈឺអាហ្នឹងគេដឹងខ្លួនគេគេចិត្តស្លាប់ត្មងទេវតានេះខុសពីមនុស្សចឹងណាដល់កំណត់មកគឺត្រូវចិត្តមកវិញហើយយើងប្រាថ្នាស្លាប់នឹងចិត្តមកបើសិនជាកុសលធម៌នឹងមកទើទៅមនុស្សមកមកកើតជាមនុស្សវិញណែមកកើតជាមនុស្សហើយជួនកាលពេលខ្លះទេវតាខ្លះវាអស់បន់ពីទេវតាមកវាស្រាប់តែផលបាបឲ្យផលស្រាប់តែលបូតភ្លូទៅដល់នរកឯនោះណែវាមានទេវតាខ្លះលបូតចឹងដែរលបូតហួសផ្លូវណែហើយទេវតាតកាឋានសួគ៌ទេវតាដែលអាយុវែងជាងគេគឺទេវតាធ្វើសមាធិហើយតែទេវតាអត់ធ្វើសមាធិតកាទេវតាមិនបានយូរទេតែមិនបានយូរព្រោះទេវតាហ្នឹងគឺគេហៅថាសម្បត្តិទឹកទាំង10ប្រការហ្នឹងគឺខ្លាំងតែហ្មងហើយបើនិយាយពីខ្លាំងទៀតបញ្ចកាមគុណទាំង5ហ្នឹងគឺពេញបន្ទុកតែហ្មងគេថាកាមជាទឹកហ៎អាចបើម្លឹងយ៉ាងម៉េចបើតកាឋានសួគ៌ទេវបុត្រតែមួយទេវធីតា500មកខាងអីចឹងហើយពាត់ជុំទឹះងាកហេងាកហេពេញតែនឹងហើយធ្វើម៉េចទៅហើយតអត់បានអប់រំចិត្តបែកខ្យល់ជាមួយនឹងទេពអប្សរ
ចាំតែទេវបុត្រណាតាតាខំអង្គុយសមាធិឲ្យមែនតើណាប្រយ័ត្នតកាឋានសួគ៌ប្រយ័ត្នធ្លាក់មកមុនលោកយាយឲ្យលោកយាយខំប្រឹងចម្រើនសមាធិដែរប៉ះលោកយាយលឺអញ្ចឹងដូចត្រង់អន់ចិត្តអន់ចិត្តតែម៉េចឯងថាមកធ្វើធរតរសួននពៀនអត់តើតន់ទៅដល់នពៀនតកាឋានសួគ៌ឲ្យទេវបុត្រតាមម្នាក់ឲ្យឯង4 500នៅជាមួយទេវបុត្រដូចជាអន់ចិត្តរឿងទេវតិដាទេវបុត្រវាបន់ខុសគ្នាលោកយាយណាធ្វើធំចង់បានជាបរិវារទេវបុត្រអានឹងខំចម្រើនសមាធិឲ្យច្រើនហើយបើសិនជាបន់យើងខ្សោយអានឹងធ្វើជាបរិវារគេហើយតកើតទៅធ្វើជាបរិវាររបស់ទេវបុត្រមកខាង500មកខាង1000អីចឹងទៅប៉ុន្តែទេវតាខុសពីមនុស្សយើងទេវតាគេស្រឡាញ់គ្នាដូចមនុស្សយើងទេមនុស្សយើងស្រឡាញ់គ្នាចូលស្ដីម្ដងចែចូវទេវតាគ្មានទេអរតរាជាមនុស្សទៀតហើយតែតត្រូវគ្នាចេះទៅហើយណាហើយមនុស្សចេះមានចាស់ទុំចូលសួរទេវតាគ្មានទេណាតែនិយាយត្រូវគ្នាហើយត្រូវហើយណាມັນពិបាកអូមេបាមេអីទៅចូលស្ដីម្ដងມັນពិបាកទៅអាចារ្យកាយលោកសូត្រមន្តបាំងស្គូលអីអត់ទេបាំងស្គូលកោហ្នឹងគុនណាហើយចេះបានថាវាខុសពីមនុស្សយើងរឿងទេវតាហើយបើទេវតាអញ្ចឹងបានថាអត់អប់រំចិត្តទេតកើតប្រមាណយូរទេដូចខុសសកៈអញ្ចឹងណាតកើតទេវតាមិនទាន់បានប្រមាណផងដាច់ខ្យល់ងាប់បាត់ងាប់ប្រមាណឡៃតាជក់ចិត្តស្អាតជាមួយទេវអប្សរនោះងាយឡៃស្អាតងាយឲ្យកើតស្អាតគ្រាន់តែនឹកឃ្លានបាយនឹកមិនឃើញផងខុសសកៈដាច់ខ្យល់ងាប់បាយអាហារទឹកគ្រាន់តែនឹកឆ្អែតសោះនឹកមិនឃើញព្រួយអប់រំចិត្តអត់បានដល់អញ្ចឹងទៅអាចិត្តហ្នឹងវាភ្លើតភ្លើនដូចមនុស្សយើងអញ្ចឹងមនុស្សយើងពេលខ្លះអាយុអត់តន់ស្លាប់ទេជួនកាល80ឆ្នាំបានស្លាប់ដល់សបាយភ្លើតភ្លើនភ្លេចខ្លួននោះអញ្ចឹងវាត្រូវស្លាប់មុនអាយុកាលណាប្រហោះម៉ូតូអីចឹងទៅឬក៏ស៊ីផឹកសបាយអីចឹងទៅវាហួសពីកម្រិតដល់អញ្ចឹងទៅទៅជាមានរឿងឆ្លោះគ្នាកាប់សម្លាប់គ្នាស្លាប់អញ្ចឹងទៅវាស្លាប់មុនអាយុកាលនឹងហៅថាសបាយផ្ដាំងាប់បាទភ្លេចញ៉ាប់ហើយដល់អញ្ចឹងទៅយើងម្នាក់ធ្វើធរក៏ដូចគ្នាចឹងដែរធ្វើធរយើងបំណងទៅណាពង្រាយលោកយាយសាចង់ទៅនៅពៀនហើយប៉ុន្តែមិនមែនទៅភ្លាមទេនៅពៀនហ្នឹងបើយើងថានៅឆ្ងាយក៏ថាបានថានៅចិត្តយើងក៏ថាបានហើយនៅពៀនមិនមែនសូនតទេដូចយើងនិយាយថាវាគ្មានអីសោះទេនៅពៀនបើសូនសោះអត់មានអីនឹងព្រះឲ្យយើងទៅធ្វើអីនៅពៀនគឺមានផលញ្ញាណមួយសម្រាប់សោយនៅសេចក្តីសុខជាអមតៈมันប្រែប្រួលហើយបើយើងមិនចង់ទៅនិព្វានទេក៏នៅមនុស្សក៏នៅទៅអត់មានណាហាមខត់ទេអើងតែតែយើងប៉ុន្តែមនុស្សវាអត់សុបាយបានប្រមាណទេអាយុតា50 60ឆ្នាំម្នាក់ហ្នឹងអត់ចង់តាចង់សុបាយមាន
ទ្រព្យសម្បត្តិមានបាយហូបល្អឆ្ងាញ់ប៉ុន្តែឆ្ងាញ់តែនៅថ្មិញទេតើអស់ថ្មិញហើយខំទៅពីលេងដាច់ហ្នឹងហើយសុបាយតែនៅកម្លាំងទេតើអស់កម្លាំងចង់សុបាយក៏ទៅវាមួយដែរនេះវាខុសអញ្ចឹងណាហើយសេចក្តីទុក្ខរបស់មនុស្សនោះថាវាច្រើនអើយច្រើនវាច្រើនរហូតដល់យើងរាប់មិនអស់ប៉ុន្តែយើងវាមោហៈវង្វេងណាស់បានគិតបើយើងចាប់គិតមើលលោកយាយតាំងពីកើតមកទល់ចណាស់នេះតើសេចក្តីសុខប្រមាណហើយសេចក្តីទុក្ខប្រមាណមិនបានធ្វើសតិតិភាគរយមើលទេតាមពិតទៅសេចក្តីទុក្ខនឹងវាច្រើនជាងសេចក្តីសុខអ្ហ៎លោកយាយលោកតាព្រះអង្គគិតមើលរឿងមនុស្សនេះរឿងទុក្ខមិនចេះចប់ទេអាម៉េចថាមិនចេះចប់ព្រោះមនុស្សវាត្រូវតែជួបទុក្ខអញ្ចឹងបើមិនទុករឿងកូនចៅវាទុករឿងប្តីប្រពន្ធហើយបើមិនទុករឿងប្តីប្រពន្ធទុករឿងម៉ែឪហើយបើមិនទុករឿងម៉ែឪទុករឿងបងប្អូនហើយបើមិនទុករឿងបងប្អូនទុករឿងខ្លួនឯងមែនទេអញ្ចឹងអត់ទេគ្មានអ្នកណាថាមិនចេះកើតទុកទេប៉ុន្តែយើងមិនចេះតែផ្លិចខ្លួនអត់បានគិតទេសេចក្តីទុករបស់សត្វជួនកាលមកក្រុមគ្រួសារកើតមកមកតកូលកូន5នាក់ជួនកាលអាកូន4នោះវាក្រុមបង្កប់ឪពុកម្ដាយនោះក្នុងកលងធរហើយអាកូនមួយទៀតនោះតាំងពីកើតមកបំផ្លាញរហូតវេទនាតែអាកូនមួយនោះឲ្យទៅរៀនក៏វាមិនរៀនវាធ្វើអីទាំងអស់បើភ្នែកឡើងគិតតែវាទាលុយស៊ីចាយសបាយមានរឿងវាយគ្នាជាប់គុកទៅដោះវាមកទៀតដោះអន្តានបានប្រមាណថ្ងៃផងមានរឿងទៅដោះមកទៀតវេទនាទៅវានោះវាយគ្នាយកទៅពេទ្យព្យាបាលវេទនាវាទៀតហ្នឹងវាពិបាកមកប៉ែកទៅជួនកាលកូនវាមិនអីទេប៉ុន្តែពិបាកម៉ែឪជួនកាលប្តីពិបាកប្រពន្ធនិយាយមិនស្ដាប់គ្នាជួនកាលប្រពន្ធពិបាកប្តីនិយាយមិនស្ដាប់ចេះតែស៊ីផឹកចេះតែស្រីញីអូនបោកបាត់បាត់ពីផ្ទះយកប្រឡប់បានដល់នេះពិបាកគ្នាទៅទៀតអត់ចេះចប់ទេរឿងមនុស្សហើយបើមិនអញ្ចឹងទេរឿងឪពុកម្ដាយអស់ពីឪពុកម្ដាយអូយអាបងប្អូននោះវាឈឺអាលិចឈឺកើតរឿងអាលិចរឿងកើតតែជួយទៅទៀតណាហើយអស់ពីរឿងគេចុះឡើងចុះឡើងរឿងខ្លួនឯងម្ដងហើយរឿងជាប់ជាងគេគ្មានអីទេគ្រប់គ្នារឿងចាស់រឿងឈឺហ្នឹងគឺប្រចាំគ្មានអ្នកណាគេចផុតទេរឿងសេចក្តីទុក្ខទាំងអស់ហ្នឹងអញ្ចឹងហើយបានព្រះអង្គលោកឲ្យយើងទៅនៅពៀនហ្នឹងលោកយាយណាព្រោះមនុស្សហ្នឹងវាសេចក្តីទុក្ខហ្នឹងវាវេទនាណាអញ្ចឹងវាអត់ចេះចប់ទេហើយកំថាអស់រឿងដល់រឿងកូនទៅរឿងម៉ែដល់រឿងម៉ែទៅរឿងឪដល់រឿងឪទៅរឿងតាអស់រឿងតារឿងយាយដោះរហូតបន្តគ្នាប្រដាក់គ្នារហូតរឿងមិនចេះចប់ទេត្រង់មិនចេះចប់នឹងហើយដែលយើងអត់បានគិតទៅវាចេះតែវង្វេងចេះតែភ្លេចមោហៈធរហ្នឹងណាវាភ្លេចអញ្ចឹងហើយត្រូវចម្រើនបញ្ញាលុះត្រាតែមានបញ្ញាទើបយើងអាចឃើញនៅសច្ចធម៌ហ្នឹងបានទើបមានពលិបានបើគ្មានបញ្ញាទេយើងអត់មានពលិសម្រាប់ឃើញនៅសេចក្តីទុក្ខទាំងអស់ហ្នឹងបាននេះ
នៅក្នុងអន្លង់ទុកហើយនៅតែសប្បាយនៅតែរីករាយថ្ងៃណាកើតទុកទៅក៏ពិបាកទៅអស់ពីកើតទុកបន្តិចទៅក៏ញឹមបន្តិចទៅក្រោយអស់ពីកើតទុកហើយចឹងទៅចាំបានថាវាសើចយំសើចយំពេលខ្លះទៅក៏ញឹមពេលខ្លះទៅក៏មុខជូរណាហើយបានតែប៉ុណ្ណឹងមិនដឹងតែច្រកណាទៅទៀតចង់ចេញឲ្យផុតដែរប៉ុន្តែវារត់មិនរួចវានៅតែប៉ុណ្ណឹងអញ្ចឹងអ្វីដែលរត់រួចមានតែខំសាងសន្សំឲ្យមានសិលឲ្យមានសមាធិឲ្យមានវិបស្សនាក្នុងខន្ធសន្តានរបស់យើងគឺមានទីពឹងហើយទោះបីតែជាតិនឹងមិនទាន់ដល់និព្វានក៏ដោយក៏យើងមានផ្លូវទៅរកព្រះនិព្វានហើយណាមានផ្លូវទៅរកព្រះនិព្វាននៅពេលណាដែលយើងមានផ្លូវហើយវាជាជាងយើងអត់ផ្លូវមនុស្សដែលគ្មានផ្លូវដើរគឺពិបាកណាស់វាស្មើនឹងមនុស្សតល់ច្រករកដំណើរដែលត្រូវដើរទៅរកទិសដៅគ្មានសោះអញ្ចឹងយើងត្រូវខំទាំងអស់គ្នាឲ្យតែខំដូចតដង10ថ្ងៃនេះនេះអាត្មាជឿថាគ្មានសល់ម្នាក់ទេទៅនិព្វានគ្មានសល់មួយទេណាសង្ឃឹមជឿជាក់អញ្ចឹងចុះពូតដងហ្នឹងសតនៈដុតកំឡោចកលេសហើយហើយមិនមែនតិចឯណា10ថ្ងៃហ្នឹងកលេសហ្នឹងបើវាមិនដាច់អស់ក៏វាទ្រមចុះច្រើនដែរអញ្ចឹងសតតែកាត់បថយទុកហើយកាត់បថយនៅសេចក្តីលំបាកហើយណាអញ្ចឹងសេចក្តីទុករបស់យើងវាកើតឡើងចំពោះយើងក៏កើតទៅកើតក៏របស់វាទៅឈឺក៏របស់វាទៅយើងកុំគិតសង្ខារធម៌វតតែងមានហេតុបច្ច័យយ៉ាងណាទៅយ៉ាងនោះទៅសំខាន់គឺយើងមានសិលនៅក្នុងខ្លួនមានសមាធិនៅក្នុងចិត្តមានបញ្ញាមានប្រាជ្ញាស្មារតីស្គាល់នៅសុខនិងទុក្ខរបស់មនុស្សអញ្ចឹងនៅពេលណាដែលយើងចេះតែអប់រំយូរយូរទៅអាកលេសហ្នឹងវាចេះតែស្រាលស្ដើងទៅស្រាលស្ដើងទៅយូរយូរទៅមគ្គផលកើតមានដល់ដល់យើងគ្រប់គ្នាហើយរឿងរ៉ាវបុណ្យកុសលទាំងអស់អត់មានណាធ្វើឲ្យយើងគ្រប់គ្នាក្រៅពីខ្លួនយើងធ្វើខ្លួនយើងទេហើយសុខនិងទុក្ខក៏គ្មានណាធ្វើឲ្យយើងក្រៅអំពីខ្លួនយើងដូចគ្នាដែរចឹងបានថ្ងៃអាទិត្យមុននេះគេសួរពីរឿងវេទនាតាមប៉ុស្តិ៍វិទ្យុ106ហ៎គេតែមកសួរខ្ញុំកណាអាត្មាគេថាដឹកគុណគេថាទុកវេទនាហើយចុះអាសក់ហ្នឹងវេទនាអីដែរថាទុកទៅវេទនាទៅហើយហើយចុះសក់ហីមិនវេទនាដែរនេះគេឆ្ងល់ចឹងហ៎អូហើយគេសួរមួយទៀតសួរថាម៉ែត្រូវព្រឺសត្វអីដែលมันកើតมันចាស់มันឈឺมันស្លាប់ហើយអាត្មាថាមិនដឹងសត្វអីมันឈឺมันស្លាប់ហ្នឹងគេសួរចឹងគេថាសត្វមនុស្សទេវតាឈឺស្លាប់ហើយចុះសត្វអីมันចាស់มันឈឺมันស្លាប់គេចេះតរកន្លែងសួរផ្លែកផ្លែកចឹងដែរណាតែអាត្មាវាមិនតាំងពីរៀនមកវាមិនដែលឃើញថាសត្វណាដែលមិនចេះកើតឈឺស្លាប់នោះឲ្យតែពាក្យថាសត្វហើយគឺត្រូវតែកើតចាស់ឈឺស្លាប់ហើយមានតែព្រះនិព្វានមួយគត់ដែលมันកើតมันចាស់มันឈឺมันស្លាប់ហើយនិយាយរឿងវេទនានេះយើងគ្រប់គ្នាច្រើនតែលើតែវេទនាគឺរឿងពិបាកហ្នឹងតែមក
ាមពិតវេទនាចង់និយាយពីការសោយសោយអារម្មណ៍ហ្នឹងមិនចង់និយាយឲ្យទៅវេទនាអូយប្របាក់ដល់កតែហ្មងវេទនាវេទនាប្រែមកសោយអារម្មណ៍សោយអារម្មណ៍ជាសុខផងសោយអារម្មណ៍ជាទុក្ខផងសោយអារម្មណ៍ជាអពេខាមិនជាសុខមិនជាទុក្ខផងនេះសោយអារម្មណ៍អញ្ចឹងហើយចុះសុខក៏វេទនាទុក្ខក៏វេទនាអពេខាក៏វេទនាហើយចុះមិនបានវេទនាហ្នឹងឆ្លើយមកថាហេតុដែលវេទនាហ្នឹងគឺមកពីសង្ខារវាប្រជុំតតែងណាសង្ខារប្រជុំតតែងបានវាវេទនាហ្នឹងសង្ខារតតែងមិនទៀងសង្ខារតតែងឲ្យជាទុក្ខសង្ខារតតែងឲ្យបែកធ្លាយព្រោះតែសង្ខារតតែងហ្នឹងឲ្យបានវាទៅជាសុខវេទនាទុក្ខវេទនារបស់ទាំងអស់សត្វតែអនិច្ចំទុក្ខំអនត្តាសួរថាសុខទៀងនឹងសុខគ្រប់គ្នាទេអ្នកទាំងអស់គ្នាលោកយាយលោកតាកើតមកតាំងពីក្មេងមកទល់ចាស់នឹងសត្វតែសុខទៀងតែសុខទាំងអស់គ្នាទេអត់ទៀងព្រោះតែសុខនឹងមិនទៀងហើយបានតែសុខនឹងក៏វេទនាដែរក៏វានៅក្នុងវេទនាដែរហើយកើតទុក្ខនឹងវាទៀងនៅតែទុក្ខរហូតទេអត់ទេពេលខ្លះវាសុខខ្លះចង់ដែរណាអញ្ចឹងវាមិនទៀងនឹងហើយបានវាជាទុក្ខនៅពេលណាសេចក្តីសុខកើតឡើងដល់តែអាសេចក្តីសុខនឹងវាបាត់បង់កើតសេចក្តីទុក្ខមកវិញណាកើតសេចក្តីទុក្ខមកវិញអ្នកខ្លះមកជីវិតមិនដែលចេះកើតទុក្ខទេម្នាក់កើតទុក្ខតែមកអត់សូវអីទៅវិញទេអានឹងគេហៅថាធ្លាប់ទម្លាប់ដល់កើតទុក្ខច្រើនទៅវាសមទៅដូចជាធម្មតាហើយបើអ្នកម្ដាយចេះការទុកតើបានការទុកម្ដងចង់ឈួតបដ ாய் អានឹងគេថាអត់បានត្រៀមលក្ខណៈទុកមុនណាដូចនាងកេសាកោតមីអញ្ចឹងនាងកេសាកោតមីធ្លាប់តែនៅក្នុងតកូលហ្នឹងវាសុខបានកូនប្រុសមកវាសុខស្រួលអើយស្រួលកូនហ្នឹងណាក៏ស្រឡាញ់ណាក៏ពេញចិត្តបានដល់កូននឹងឈឺស្លាប់ទៅធ្លាប់តែសក់ដល់តែកូននឹងវាប្រាត់ប្រាស់មកកាត់ទុកដល់តែកាត់ទុកទៅជាឈួតទៅជាលប់ឡែអាកូនស្លាប់ហើយក៏មិនដឹងថាកូនស្លាប់នៅតែថាកូនរស់ដដែលណាតម្រាំតែទៅព្រះព្យាបាលរោគនឹងជាហើយរោគចិត្តនឹងអត់មានរោគអីព្យាបាលជាទេអត់មានថ្នាំប៉ាន់ប្រព្រំណាព្យាបាលជាទេមានតែឱសថគឺធម្មោឱសថោព្រះធម៌ជាឱសថសម្រាប់ជាបាលរោគរាគៈតណ្ហានាងបដាចាឈួតទៅដោយសារអីស្លាប់កូនស្លាប់ប្តីស្លាប់ឪពុកស្លាប់ម្តាយដល់សេចក្តីទុក្ខនឹងគេហៅថាទុក្ខវាត្រួតលើទុក្ខដល់វាធ្ងន់ពេកទៅអត់មានអីដោះក៏កើតទុក្ខត្រត្រង់មិនបានទៅជាឈួតឃើញទេធ្លាប់តែសក់ដល់តែទុក្ខវាមកដល់វាទៅជាឈួតបណ្ដោយអត់បានស្គាល់នៅធរថាធរនឹងវាអត់ទៀងអាសក់នឹងវាអត់ទៀងឯណាឃើញទេការកើតនិងការចាស់វាគូនឹងគ្នាហើយការកើតនិងការស្លាប់ក៏ជាគូនឹងគ្នាណាអញ្ចឹងធរវាសត្វតែគូនឹងគ្នាទាំងអស់ការជួបនិងការព្រាត់វាជាគូនឹងគ្នាហើយយើងនឹងវាចង់តែកើតហើយជួបគ្នាមិនចង់បែកគ្នាហើយដល់តែបែកគ្នាទៅតាំងកើតຕົកមក
ណាអញ្ចឹងសេចក្តីទុកទាំងអស់វាមិនចេះចប់ទេសម្រាប់មនុស្សយើងគ្រប់គ្នាត្រង់មិនចេះចប់នឹងហើយបានយើងត្រូវមកស្វែងរកធម៌ដើម្បីស្វែងរកនៅព្រះនិព្វានដែលជាទីអស់ទៅនៃទុកទាំងពួងនិព្វានណាំងបរមាំងសុខំនិព្វានជាទុកយ៉ាងក្រៃលែងអាចជាសុខយ៉ាងក្រៃលែងនិព្វានជាសុខយ៉ាងឧត្តមឧត្តមរហូតលោកថាជាអេកន្តបរមសុខជាសុខឯកជាសុខដ៏កំពូលជាសុខគ្មានគូប្រៀបសុខមានទ្រព្យតាមផ្លែទេសបាយសុខមានទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយក៏សុខនោះបានត្រឹមតែ10 20 30ឆ្នាំប៉ុណ្ណោះសុខតែប៉ុណ្ណោះដល់តែចាស់មកដល់លែងសុខហើយដល់តែឈឺមកដល់លែងសុខហើយទីបំផុតសេចក្តីស្លាប់ចូលមកដល់ទ្រព្យសម្បត្តិក៏ត្រូវវិនាសអស់តើសុខមានទេពិតប្រាកដទេសម្រាប់យើងអត់ទេដូចលោកយាយគ្រប់គ្នាអញ្ចឹងមានកូន10 20នាក់អ្នកខ្លះអញ្ចឹងទៅហើយលោកយាយខ្លះ5នាក់អញ្ចឹងទៅលោកយាយខ្លះ2ទៅ10នាក់អញ្ចឹងទៅប៉ុន្តែសម័យឥឡូវគ្មានណាយកកូនច្រើនទេគេមានវិជាកំណើតទៅកូនយ៉ាងច្រើន2អស់ហើយកូនលើសពីហ្នឹងគេមិនយកទេពិបាកអញ្ចឹងហើយពិបាកបដៅគេថាកូនសម័យឥឡូវកូនទំនើងពិបាកណាស់និយាយបានថាបានអញ្ចឹងគេយកតែ2ទេថ្ងៃគេយកតែ2ទេហើយសួរថាយើងមានកូនមានចៅទាំងអស់តាំងពីមានកូនមកទល់ចណាស់ចាស់គ្រប់គ្នាហើយតាំងពីចាស់មកតើយើងសល់អីគ្រប់គ្នាខំប្រឹងរស់ស៊ីអើយរស់ស៊ីចិញ្ចឹមធ្វើការអើយធ្វើការខ្លាំហែនដេកហែនសម្រាប់អីទេឥឡូវនឹងខំប្រឹងទាំងអស់នឹងបានអីមកខ្លះទៅហើយបានអីមកខ្លះទៅហើយអត់ឃើញបានអីសោះបំរើកូនបំរើចៅបំរើគ្រួសារអត់ឃើញបានអីសោះណាបានអីមកអត់ទាំងអស់ទីបំផុតបានធေါ်3មកបានអីធေါ်3បានធေါ်ចាស់បានធေါ်ឈឺបានធေါ်ស្លាប់ចុងក្រោយណាអ្នកបំរើគេនឹងបំរើអស់សាច់ត្មងអត់មានបានថ្លៃអីទេបំរើរហូតដល់សល់តែចាស់មកសល់តែឈឺមកអត់មានសល់អីលោកយាយខ្លះក៏នឹកឃើញទៅក៏សង្វេគខ្លួនមរធោះលោកយាយខ្លះអត់បាននឹកឃើញនៅអាឡ័យតែចំពាក់នៅជាប់ចំណងហ្នឹងគេចងជាប់នៅហ្នឹងមិនឲ្យរសល់មិនឲ្យរទានរភាវនីឲ្យឃើញទេណែប្រយ័ត្នបំរើគេភ្លេចខ្លួនឯងណែតាភ្លេចខ្លួនឯងហើយស្រាច់ហើយម៉ែតានៅដកដង្ហើមចេញចូលទេប្តីនៅតែដកដង្ហើមចេញចូលទេប្រពន្ធនៅតែដកដង្ហើមចេញចូលទេហើយទាំងអស់ខ្យល់ជីងចូលហើយគេឈប់ហៅប្តីឈប់ហៅប្រពន្ធឈប់ហៅម៉ែឪហើយវាទៅជាខ្មោចម៉ែទៅជាខ្មោចឪទៅវិញហើយអញមនុស្សយើងមនោសញ្ចេតនាស្រឡាញ់គ្នាប៉ុណ្ណាក៏ដោយទីបំផុតទៅក៏វានៅតែបែកគ្នាដែរហើយវាមិនដែរអាណាមនោសញ្ចេតនាយំមកជីវិតអាណិតគ្នារហូតទេវាគ្មានទេយំយ៉ាងច្រើនមួយខែហ្នឹងអស់ល្បើដែរឈប់យំដែរអាហ្នឹងវាស្រឡាញ់ស្ទើរលេបណាហើយបើកើតຕົកពេកក៏វាគ្មានបានប្រយោជន៍អីមកដែរ
ពពុតជាម្ចាស់លោកថាការយំសោកការខ្សឹបខ្សួលការស្ដាយស្នោះគឺជារឿងអត់ប្រយោជន៍វាមានប្រយោជន៍អីវាបានទៅຕົកមកសម្រាប់ខ្លួនយើងហ្នឹងវាអត់មានបានប្រយោជន៍អីទាំងអស់អញ្ចឹងយើងគួរបំរើខ្លួនយើងផងកុំបំរើជនដទៃពេកណាកុំបំរើជនដទៃភ្លេចបំរើខ្លួនឯងណែតាភ្លេចខ្លួនឯងយ៉ាប់ហើយព្រះអង្គលោកអត់ឲ្យភ្លេចខ្លួនឯងទេណាតាភ្លេចខ្លួនឯងគឺភ្លេចអីទាំងអស់ព្រោះអីយើងត្រូវរៀនធម៌ពីរយ៉ាងធម៌ទី1ធម៌កើតម្នាក់ឯងណាធម៌ទី2គឺធម៌ស្លាប់ម្នាក់ឯងហើយកើតម្នាក់ឯងយ៉ាងម៉េចកើតមកមិនចិញ្ចូនប្តីមកជាមួយឯណាអត់ផងមានចិញ្ចូនប្រពន្ធមកឯណាមានចិញ្ចូនកូនមកឯណាអត់មានទេអូព្រោះណាគេតបហើយខោមកប្រឡាស់ក៏គ្មានដែរមកតនុយតទេស្ញាញ់ហ្មងគ្មានម្នាក់ម្នាក់ស្អាតឆាញ់ហ្មងណាអត់មានអីទេតទេស្អាតអត់មាននរណាយកអីមកជាមួយទេណាអញ្ចឹងមកម្នាក់ឯងតទេហើយចាស់ទៅវិញតទេមានអីហើយចាស់ផ្ទះតាណាទៅផ្ទះនៅតែផ្ទះឡាននៅតែឡានម៉ូតូនៅម៉ូតូកូននៅតែកូនយើងមិនទៅតែឯងឆ្កុយយើងទៅហើយគ្មានអ្នកណាស្រឡាញ់ទុកសពយើងឲ្យនៅមួយជីវិតទេមួយជីវិតអស់ខ្លួនយើងគ្មានទេណាអត់ទេអញ្ចឹងត្រូវតែអស់ទៅសូន្យទៅទាំងអស់ណាអញ្ចឹងហើយបានប្រពុតជាម្ចាស់លោកសំណៃថាម៉េចយ៉ាងអនិច្ចំតាំងទុក្ខំណាធម្មជាតិណាជាទុក្ខធម្មជាតិណាមិនទៀងធម្មជាតិនោះជាទុក្ខណាយ៉ាងអនិច្ចំតាំងទុក្ខំយ៉ាងអនត្តំធម្មជាតិណាមិនទៀងធម្មជាតិនោះជាទុក្ខធម្មជាតិណាជាទុក្ខធម្មជាតិនោះមិនមែនជារបស់ខ្លួនឡើយលោកគ្រូជាអថាបំបោះខ្លួនមកឯណាវាឈឺគ្រប់គ្នាហ្នឹងណាអ្នកឈឺយើងអ្នកឈឺហើយបើក្តាច់អ្នកណាអ្នកឈឺយើងអ្នកឈឺហើយសង្ហៃមានអ្នកណាអ្នកឈឺយើងអ្នកឈឺយើងអ្នកឈឺយើងគ្រាន់តែថាយើងឈឺប៉ុន្តែឈឺឈឺរបស់វាអ្នកឈឺហ្នឹងប៉ុន្តែយើងវាមិនព្រមឲ្យគេឈឺឈឺហើយគេតែប្រមូលមកខ្លួនឯងឈឺបើសិនជារបស់យើងយើងហាមវាមិនឲ្យឈឺបានហើយប៉ុន្តែបើសារវាមិនមែនរបស់យើងហ្នឹងលោកយាយណាមិនមែនរបស់យើងលោកយាយខ្លះឡើងអូយធ្ងន់លឺបើថាឡើងឈរវិញអង្គុយហ្នឹងបើថាតែមួយម៉ោងទៅលើហើយហ្នឹងឡើងច្រត់ជង្គង់ធ្ងន់ហើយថាអឺមិនឡើងរួចចងកាលអឺហើយឡើងរួចទៀតដល់ក៏ជួយទាញមកខាងម្នាក់ទៅទៀតមិនឡើងរួចហើយបើឡើងរួចហើយនិយាយពីជង្គង់នោះលឺឲ្យក្រេតក្រតក្រេតក្រតវាឡងខ្ចៅហ៎វាអស់ពេញស្ងួតពេញហើយបើម្លឹងម្លឹងហើយនឹងបោះយើងអីមិនមិនមែនបោះយើងទេនេះវាអត់បោះយើងណាដោយសារតែយើងអត់បានពិចារណាក្នុងធម៌យើងគេហៅថាប្រកបទៅដោយឧបាទានខណ្ឌនោះថាជារបស់យើងរបស់នឹងជារបស់យើងទ្រព្យជារបស់យើងប៉ុន្តែវាមិនមែនរបស់យើងទេណាវាមិនមែនរបស់យើងទេអញ្ចឹងយើងរៀនធ្វើធម៌រៀនអប់រំធម៌
អញ្ចឹងបានថ្ងៃនឹងសមាទានទុដងឲ្យខ្លះបង្សកូលិកង្កៈទុដង1សមាទានអីទៀតតោសានិកង្កៈទុដង1ណាអាស្រ័យនឹងប្រៃខ្មោចណាអាស្រ័យនឹងទីស្មោសានដែលគេយកខ្មោចទៅដុតយកខ្មោចទៅកប់ហើយទៅប្រៃនឹងគាត់ថាទៅមើលអីក៏ទៅពិចារណាធោះអត់ទេណែទៅនឹងមិនមែនឲ្យទៅមើលទេណាឲ្យទៅពិចារណាពិចារណាហ្មងទៅចែកដីនឹងមើលកន្លែងទុកឲ្យហើយមិនមើលកន្លែងទុកឲ្យហើយទេលោកយាយលោកតាបងតែចែកដីនឹងអញថ្ងៃមុខមកនៅហ្នឹងណាណាមិនបានពិចារណាទេអញចង់ក្រោយអត់អីទេអញចង់ក្រោយមានតែពីរទេដែលគេពិចារណាដឹងតែគេពិចារណាអីទេតែស្លាប់ទៅកាលណាកូនចៅគេពិចារណាមើលអាចារ្យហើយបើមិនដុតគឺកប់បើមិនកប់គឺដុតមែនទេមានតែពីរហ្នឹងទេធរយើងបើមិនដុតកប់បើមិនកប់ដុតអញ្ចឹងតើមើលភ្នោទៅអង្គុយសឡង់ភ្នោថាភ្នោគេដេកនៅដីអញទៅមុខទៀតក៏ដេកដីដូចគ្នាអញ្ចឹងដែរកិច្ចបំផុតទេតើមើលចែកដីតើមើលធាតតើមើលឆ្អឹងអញទៅមុខទៀតក៏ទៅជាឆ្អឹងដូចគេអញ្ចឹងដែរពិចារណាឲ្យកើតសង្វេគសេចក្តីតក់ស្លុតនៅក្នុងសង្ខារណាណាដើម្បីលះកាត់នៅដំរេកនៅក្នុងបញ្ចក្ខន្ធហិចមានពិចារណាទេអាត្មាសង្ស័យតើអត់ពិចារណាទេមើលទៅមិនបានពិចារណាទេឲ្យឡាយទៅទៅអនិច្ចាវត្តសង្ខារាចិត្តសោតហើយហើយក៏ហើយទៅមិនបានពិចារណាថាម៉េចណាមានប្រដងខ្លះលោកយាយលោកតាខ្លះគាត់ទៅព្រៃខ្មោចមែនទែនគាត់ទៅដេកនឹងភ្នោខ្មោចហ្នឹងតែហ្មងហើយសួរថាដេកហ្នឹងអត់ខ្លាចទេលោកតាលោកយាយគាត់ដឹងគាត់ឆ្លើយថាម៉េចឯងខ្លាចតែម៉េចលោកគ្រូបើតមុខទៀតយើងដេកនឹងហ្នឹងដូចគ្នាហ្នឹងហើយលោកយាយខ្លះគាត់ដេកនៅក្បែរភ្នោហ្នឹងដេកអែបភ្នោហ្នឹងតែហ្មងគាត់ថាដេកមើលឲ្យហើយណាដេកហ្នឹងវាតំណងទេវាទៅដូចគេអញ្ចឹងឯងតែទៅដូចតែគ្នាអញ្ចឹងយើងជៀសមិនផុតរត់ក៏មិនរួចពូជស្លាប់ទៅនៅហ្នឹងហើយស្រុកណាក៏មានពូជស្លាប់ហ្នឹងដែរមិនមែនតែពូជស្រុកខ្មែរណាស្លាប់ទេពូជស្រុកអាមេរិកកាំងបារាំងសេះណាក៏ស្លាប់ដូចតែគ្នាដែរអត់មានរត់ទៅស្រុកណារួចពីស្រុកស្លាប់ទេទៅស្រុកទេវតាក៏ស្លាប់ដែរមានតែទៅស្រុកនពៀននេះបានអត់ស្លាប់អញ្ចឹងអាត្មាសង្ឃឹមថាលោកយាយលោកតាព្រះអង្គគ្រប់ព្រះអង្គនឹងសិតទៅទៅនិព្វានអស់ហើយគ្មានសល់ម្នាក់ទេហើយបើមិនទៅសម័យឥឡូវទេតាន់ព្រះសិហាមេត្រីទៅខ្ទេចគ្មានសល់ទេតដល់សម័យហ្នឹងទៅព្រះសិហាមេត្រីលោកប្រោសណាញ់ញៀនពិចារណាថាលោកយាយលោកតាធ្វើតដងនៅពុទ្ធមណ្ឌលណោះព្រះអង្គប្រធានក្រុមទី1ទី2ទី3ទី4ទី5រហូតដល់ទី17ហ្នឹងដឹកនាំតដងលោកយាយលោកតាតដងព្រះអង្គតដងបានធ្វើតដងនឹងក្រិតក្រមល្អណាស់មានការព្យាយាមណាស់បានធ្វើសិលបានធ្វើសមាធិបញ្ញាបដិបត្តិអញ្ចឹងព្រះអង្គមកប្រោះគ្មានសល់ម្នាក់ទេហើយយើងនឹងកំពុងសន្សំនិស្ស័យទៅជួបព្រះហ្នឹងហើយហ្នឹងហើយកំពុងតែសាងផ្លូវទៅរកព្រះជួបព្រះច្បាស់នឹងធរឲ្យផ្លូវហ្នឹងតដល់ហ្នឹងច្បាស់ដល់ពេលហ្នឹងព្រះអង្គគ្រាន់តែសម្ដែងធម៌មកធម៌យើងធ្លាប់មានហើយស្រាប់ហ៎បានសម្រេចមគ្គផលធូរ
េះបានធូរតែម្ដងស្រួលហ្នឹងហើយពី3គៀថាទៅនិព្វាននោះហើយតើអត់បានធ្វើសិលសមាធិបញ្ញាកុំថាពី3គៀថាទៅនិព្វាន1000គៀថាក៏ទៅនិព្វានឃើញដែរមិនស្រួលនឹងខឹងប្រះទៀតមកទេសនាឯងគេមិនចង់ស្ដាប់ផងមកបដៅអីគេនិយាយតែខ្លួនឯងទៅបានហើយកុំថាឲ្យគេនេះសម័យព្រះមានអ្នកស្ដាប់ធម៌មានអ្នកអត់ស្ដាប់ដែរណាមិនមែនតែអ្នកស្ដាប់ទេដូចគុណនិក្រណនេរថៃអីព្រះសម្ដែងធម៌មានស្ដាប់ឯណាអត់ទេមានតែរឿងព្រះថែមទៅទៀតនោះដោយសារឯងមកអត់បានសន្សំបុណ្យដល់តកើតតាន់ព្រះហើយក៏អភ័ពដែរអញ្ចឹងយើងសត្វតែមានភ័ពមានសំណាងហើយសំណាងអ្ហ្មេចសំណាងធំជាងគេសំណាងបានកើតជាមនុស្សហ៎លោកយាយណាអានោះសំណាងលេខ1ហើយហើយបើកើតជាសត្វវិញមានបានមកអង្គុយសមាធិធ្វើតដងអញ្ចឹងទេហើយបើឈឺម្ដងដឹងពេទ្យនៅឯណាទេឆ្កែឆ្មាជ្រូកមាន់ទាលោកយាយមានណាអត់ទេអត់មកសិលសមាធិអីឃើញទេគេទេនឹងមិនបាច់ទៅនិយាយនរោគប្រែទេនិយាយតែទឹមសត្វមួយចុះនេះវាអភ័ពបាត់ទៅហើយអើយលោកយាយសំណាងហើយបានមកកើតជាមនុស្សហ្នឹងគឺសម្បត្តិធំតែមកបានមកកើតជាមនុស្សហើយមានអវយវៈគ្រប់គ្រាន់ទៀតនេះវាសំណាងអញ្ចឹងទៀតណាហើយសំណាងមួយទៀតសំណាងអាម៉េចសំណាងបានកើតតាន់សាសនាពុទ្ធជាម្ចាស់លោកយាយគ្រប់តាខ្លះថាអើយជាតិនេះអភ័ពកើតតាន់ព្រះកុំគិតអភ័ពសំណាងហើយធម៌វិន័យព្រះនៅទាំងអស់ទេព្រះលោកថាយោធម្មំបសតិសោមំបសតិដែលណាឃើញធម៌ដែលនឹងឃើញព្រះអញ្ចឹងយើងអង្គុយឲ្យតែឃើញសច្ចធម៌ទាំង4គឺឃើញព្រះហើយមានព្រះជាទីពឹងហើយអញ្ចឹងមានធម៌នៅក្នុងខ្លួនហើយតើដូចជាមានប្រពុតនៅក្បែរយើងដែរឃើញទេអញ្ចឹងបានសំណាងកើតតាន់ព្រះសម្មាសម្ពុទ្ធដែលបដិស្ថានធម៌វិន័យគឺសំណាងអាយបើសំណាងមួយទៀតសំណាងត្រង់ថាធម៌វិន័យព្រះអង្គព្រះនិព្វានទៅសល់ហើយយើងមកបានធ្វើតដងធ្លាប់តឬសម័យព្រះរៀនតាមគម្ពីរដីកាមានព្រះមហាកស្សបៈអ្នកឆ្នើមឯកផ្នែកខាងទូដងហើយដល់តែយើងកើតមិនទាន់សម័យហ្នឹងឥឡូវកើតសម័យនេះធម៌វិន័យនៅមានលោកគ្រូលុនប៉ុលមានលោកគ្រូប៉ក់ពង្រៀនទូដងហើយជាពិសេសទៅដងកវត្តដែលយើងបានធ្វើដល់សពថ្ងៃមានព្រះអង្គគ្រូសំមិនធឿនយើងជាមគ្គុទ្ទេសជាអ្នករៀបចំដឹកនាំបង្ហាត់បង្ហាញយើងទាំងអស់គ្នារហូតមកដល់សពថ្ងៃមានច្បាប់មានក្បួននឹងមកអញ្ចឹងថាសំណាងសត្វតែសំណាងទាំងអស់ណែលោកយាយឃើញនេះសត្វតែសំណាងណែមិនអត់សំណាងទេខំប្រឹងធ្វើធរហាលថ្ងៃហាលក្តៅអត់ល្ងុយអង្គុយបាយមកពេលនេះមិនអត់សំណាងទេសំណាងធំធេងមែនតើណាដែលលោកគ្រូប៉ក់ថាអញ្ចឹងថាបនច្រើនអើយច្រើនវាច្រើនអញ្ចឹងមិនចេះតែអង្គុយអត់ប្រយោជន៍អង្គុយធ្វើជាអត្តកលមដ្ឋានយោគធ្វើឲ្យកាយពិបាកទេសំណាងសំណាងពេញថឹងតែម្ដងមិនមែនសំណាងលេងលេងសំណាងមែនទេមានគ្រប់គ្រាន់ទាំងអស់សំណាងមួយទៀតសំណាងអាម៉េចមានគ្រូធម្មាចារ្យគ្រប់ក្រុមទាំងអស់គេទេណែបើយើងនៅផ្ទះវិញសួរថាមានលោកគ្រូដឹកនាំក្រុមបរិញ្ញាយើងទូដងទេមានបង្រៀនយើងពីធ្វើសមាធិទេអត់ទេមកនៅក្នុងក្រុមជុំគ្នាមានលោកគ្រូជាអធិបតីលោកគ្រូប៉ក់ជាប្រធានលោកគ្រូលុនប៉ល់ជាប្រធានសំណែងធរលោកអាចារ្យជាសំណែងធរណែនាំហើយចេញពីណែនាំក្រុមទៅប្រៃទៅតាមក្រុមគ្រូធម្មាចារ្យទៀតឃើញបន់តរហូតសំណាងនោះសំណាងឃើញទេ
ងាកបនងាកបនគ្រប់អរិយាបថទាំង4សត្វតបនទាំងអស់អញ្ចឹងមក10ថ្ងៃនឹងដឹងយកបនតាណាអស់ទេណែបននឹងបនពេញហើយបនមិនខ្វះទេបនអញ្ចឹងយើងត្រូវញញឹមត្រូវត្រេកអរនេះយើងបានទ្របធំធេងណែមួយទៀតសំណាងអីទៀតសំណាងត្រង់ថាយើងនៅមានសង្ខារធម៌នៅមានជីវិតសម្រាប់ឃើញធម៌នៅឡើយអ្នកដែលកើតមកហើយរស់បានដល់ជីវិតចាស់គឺមិនងាយទេប្រែលោកថាក្រក្រកើតជាមនុស្សក៏ក្រអាក្រកើតហើយក្ររស់បានយូរទៀតអ្នកណាក៏ចង់រស់យូរដែរប៉ុន្តែវាមិនមែនយូរដូចយើងថាឯណាអត់ទេសង្ខារវាមិនទៀងហើយលោកយាយនេះអាត្មាសរសើរហើយ50ឆ្នាំ80ឆ្នាំមកធរឃើញណាលោកយាយខ្លះ80ឆ្នាំហើយរកធរឃើញលោកយាយខ្លះហ្នឹង80ឆ្នាំ70ឆ្នាំ50ឆ្នាំមិនទាន់រកធរដល់ហើយហើយបើនិយាយអំពីវ័យវិញវាចង់ជ្រុលពេលដល់ហើយអញ្ចឹងមកលោកគ្រូសួនដាក់ងារក្រុមលោកក្រុមហុសដលេណាក្រុមចាស់ក្រុមហុសដលេវាចង់ផុតកំណត់តចង់ផុតកាលបរិឆេទព្រោះមនុស្សសពថ្ងៃអាយុវែងអស់បំផុតកៅជាងនឹងអស់ហើយនឹងចម្រាញ់ហើយមកប្រទេសហ្នឹងមាន10 20អ្នកនឹងអស់ទៅហើយកៅជាងនោះស្លាប់សពថ្ងៃភាគច្រើន50ជាង60ជាងហើយស្លាប់ច្រើនហ្នឹងតា5ជាងហើយ20ជាង3ជាងទៅវិញអ្នកក្មេងក្មេងនឹងស្លាប់ច្រើនជាងចាស់ណែលោកយាយនេះសើចម្រាញ់សល់ពីបរមបរាណនេះសើចម្រាញ់ឯងសើសរីចាស់ទេអស់ពីសរីចាស់ទៅសរីថ្មីនោះប្រហែលជាសង្ឃឹមមិនបានប៉ុណ្ណឹងទេមើលទៅអាម៉េចបានប៉ុណ្ណឹងសម័យគេជឿនលឿនសម័យទំនើបដល់ទំនើបទៅអ្វីសត្វតែជាតិគីមីទាំងអស់ដល់អញ្ចឹងទៅម្នាក់ឈឺពវៀនឈឺកាពះណាអញ្ចឹងបានលោកគ្រូបរិញ្ញាកុំព្យូទ័រអាត្មានៅភ្នំពេញមហាវិទ្យាល័យលោកនិយាយគាត់និយាយពីរឿងជាតិគីមីហ្នឹងការវិវត្តរបស់បច្ចេកវិទ្យាគាត់ថាអនាគតទៅឲ្យតប្រើគីមីខ្លាំងពេកទៅពវៀនផុយកាពះផុយឯងគាត់ថាដាច់ចពប់ជើងដាច់ពវៀន2 3កណាត់វាផុយពវៀនអស់ហ្នឹងអាគីមីហ្នឹងចូលវាប្រើថ្នាំហ្នឹងវាច្រើនទៅស្រូវយើងពីដើមធ្លាប់ធ្វើយ៉ាងម៉េចប្រើជីធម្មជាតិអត់មានថ្នាំមានជីអរេទេឥឡូវលែងសិតតែថ្នាំជីអរ៉ាហើយដល់យកមកហូបទៅឯណាក៏ពវៀនកាពះហ្នឹងដល់អញ្ចឹងវាយូរទៅវាស្ឹកវាស្ដាងវាផុយកើតជំងឺពវៀនវះកាត់ទៅវះទៅគ្រូពេទ្យតអត់ជាប់ទេកាត់ដាច់ដេដាច់អតិបដោយណាអត់រស់បានយូរទេនេះវាខ្លីចោះខៃចោះចឹងណាហើយសម័យគេទំនើបសម័យលោកយាយអត់មានឯណាម៉ាស្សាប្រើលេខាត់ទឹកដោះគោឯគ្មានទេលៀបអីមានទេលោកយាយនៅក្មេងជំនាន់លោកយាយជួនកាលយកអាស្លឹកចេកយកមកលៀបធ្វើម្សៅមិនចឹងលោកយាយណាហើយមានទំនើបដូចគេឥឡូវឯណាហើយនិយាយអំពីប្រើល្មៀតប្រើអីទៅវិញហ្នឹងឥឡូវអត់ទេ
គេមានលេមានម៉ាសាមានត្រាំទឹកដោះគោសឲ្យខ្ចីញាញ់ប៉ណ្ណាខ្ចីញាញ់ដល់បកមែនទែនទៅស្បែកផុយអស់ណាដល់តែផុយអស់បើកើតជំងឺត្រូវវះកាត់ដេស្បែកអត់ជាប់ទេព្រោះអាស្បែកធម្មជាតិគេបកអស់ហើយមិនអញ្ចឹងដល់តែដេទៅស្នេហ៍វ្តីអត់ជាប់ដេដាច់ដេដាច់វាអត់មានឯខំជាប់ហ្មងវាលបូតអស់ស្លាប់ទៅទៀតឃើញទេវាខ្លីអញ្ចឹងហើយដល់វាទំនើបច្រើនទៅមនុស្សវាសប្បាយក្មេងៗវាសប្បាយក្មេងៗចំតុងចំតុងខ្លះទៅក៏គ្រឿងញៀនខ្លះទៅខ្លះទៅក៏ស៊ីផឹកសប្បាយណាឥឡូវហ្នឹងគេហៅថាសម័យនិយមនិយមជាងគេគ្មានអីទេសុរាសារាមេរយៈហ្នឹងគឺពេញនិយមមកសពថ្ងៃសពខ្មែរយើង50 60មុខគ្រាន់តែស្រាឥឡូវស្រាសហ្នឹងអេហើយទឹកថ្នោតជូអេហើយមិនបានអេទឹកថ្នោតជូស្រាសមានតែសេរីលោកតាហើយសេរីលោកយាយហើយបើលោកយាយលោកតាបួសអស់ហើយបានណាផឹកទៀតមិនអេមែនទេអំសល់ហើយដល់សម័យគេទំនើបអត់ទេគេលេងទាំងកេះទាំងកេះអញ្ចឹងវាបានក្មេងគេឥឡូវទៅវិញហើយដល់ទាំងកេះទាំងកេះពេកទៅមនុស្សវាពោពេញទៅដោយសេចក្តីប្រមាថគ្រោះថ្នាក់ស្លាប់ដោយការសម្លាប់គ្នាប្រៅអំពើហង្សាគ្រោះថ្នាក់សារាចោស្លាប់ទៅដោយការផឹកសូរាហ្នឹងអញ្ចឹងមនុស្សអាយុខ្លីច្រើនក្មេងៗណាអញ្ចឹងយើងមើលក្នុងសង្គមសពថ្ងៃលោកយាយហើយច្បុកច្បល់ណាស់អញ្ចឹងហើយត្រង់ចំណុចដល់សពថ្ងៃអ្នកណាជ្រោកក្រោមម្លប់ពោអ្នកហ្នឹងរស់បានយូរអ្នកណានៅក្រោមម្លប់ពោអ្នកហ្នឹងនៅបានអាយុវែងអ្នកណាមិនជ្រោកក្រោមម្លប់ពោទេអ្នកហ្នឹងត្រូវអាយុខ្លីហើយម្លប់ពោហ្នឹងម្លប់អីទៅនាំផ្នែកទៅអង្គុយទៅក្រោមដើមពោអីយ៉ាងម៉េចម្លប់ពោហ្នឹងគឺពោតិញ្ញាណគឺការត្រាស់ដឹងគឺធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយជាម្លប់របស់យើងទាំងអស់គ្នាមានសិលមានសមាធិបញ្ញាហ្នឹងហើយជាម្លប់ដ៏ត្រជាក់សម្រាប់យើងគ្រប់គ្នាលោកយាយណាហើយកុំភ្លេចរៀនតដង10ថ្ងៃហ្នឹងទៅវិញនាំមេតិការធម៌ហ្នឹងទៅប្រាប់កូនថាកូនណាសម័យនេះបើកូនមិនខំប្រឹងជ្រោកក្រោមម្លប់ពោទេកូនអត់មានសេចក្តីសុខទេខ្មែរលើលោកគ្រូទេសនាថាអញ្ចឹងណាណាចកម្លប់ពោទៅបានសុខអញ្ចឹងកូនធ្វើការក៏ខំប្រឹងធ្វើទៅខំប្រឹងធ្វើសេចក្តីល្អណាកូនអាហ្នឹងហើយយើងបដោះបដាលឲ្យសេចក្តីសុខទៅដល់កូនចៅរបស់យើងទាំងអស់គ្នាឲ្យចេះធ្វើល្អណាលោកយាយលោកតាទាំងអស់គ្នាណាសូមអឡូមើលមើលអឡូហេរួយណាមួយទៀតទៅណាពីណាខ្សែណាខ្សែមិនជាប់អឡូម៉ងណូគោះមើលបានបាទលើពងជាប់ដៃមីក្រូគេថាលោកគ្រូនិយាយច្រើនពេកអត់ព្រមសមាខ្លះចិត្តអះចិត្តដល់ពេលសម្យ៉ាបកុលពេរឲ្យលោកគ្រូលន់ផលម្ដងដើម្បីជួយបំពេលោកយាយលោកយាយកុំឲ្យអត់សក់នៅក្នុងរាត្រីនៃសัญជីតនឹងចឹងលោកយាយណាចឹងសំនាងណានឹងអាត្មាប្រាប់កន្លែងសំនាងនឹងឲ្យហើយ
កុំថាអើយតូចចិត្តណាស់មកធ្វើតដងអង្គុយធំកើតធ្វើតដងពិបាកវេទនាអត់ទេសំនាងណាស់ហើយកុសលធម៌ទាំងអស់ហ្នឹងហើយដែលជាអបនិស័យរបស់យើងទាំងអស់គ្នាតើអនាគតលុះក្នុងអ្នកនឹងផលទៅព្រះនិព្វានហ្នឹងហើយដែលយើងកំពុងសាងផ្លូវទៅព្រះនិព្វានទាំងអស់គ្នាអញ្ចឹងខំប្រឹងនិយាយណាអត់ងងុយក៏ដោយប៉ុន្តែអាត្មាសង្ឃឹមថាលោកយាយបើមិនខំប្រឹងទេមិនមែនខំមកទេមែនទេលោកយាយណាបើមិនចង់បានបន់ទេមិនមែនខំប្រឹងហ៎ថ្ងៃហ្នឹងម៉ោង3អាកាំងមើងមើងមកព្រៀតហើយដល់តែពេលល្ងាចឡើងមកយប់ឡើងក៏មកហើយលោកយាយលោកតាខ្លះទៀតមិនហ៊ានទេឲ្យដាច់ដងអីមិនហ៊ានទេក្រិតក្រមណាស់សឹកចិត្តពេលខ្លះអត់បាយក៏អត់ទៅកុំឲ្យតែអត់បានធ្វើទៅដងនេះអាហ្នឹងដល់ប៉ុណ្្នឹងទៀតហើយបើខំម្លឹងហើយមិនបានបន់ទៀតហ្នឹងអូស្រាយហ៎អញ្ចឹងសិតតែបន់ទាំងអស់នឹងសូមប្រគេនជម្រាបជូនអញ្ចឹងណាអញ្ចឹងយើងសិតតែមានសំណាងទាំងអស់គ្នាហើយអញ្ចឹងខំប្រឹងបដិបត្តិទៅហើយយើងថ្ងៃនេះ11កើតអញ្ចឹងយើងថ្ងៃ15កើតបញ្ចប់បរិបូរណាប៉ុន្តែប្រហែលជាមិនដល់15កើតទេតែ14ហ្នឹងប្រហែលជាចប់ហើយអត់មានអីត្រូវបន្តទៀតទេនឹងអញ្ចឹងណាខ្ញុំសូមប្រគេនជម្រាបជូនហើយយើងនៅតដងអភោដូចជាមិនទាន់ធ្វើហ្នឹងលោកណាអភោអភោហ្នឹងតាក់តងទៅលើទីវាលហើយអញ្ចឹងទីវាលហ្នឹងចាំថ្ងៃផ្ដាច់ព្រាត់ទៅថ្ងៃផ្ដាច់ព្រាត់ដាក់អភោកាសិកង្កៈទូដងហ្នឹងម្ដងអាហ្នឹងថ្ងៃផ្ដាច់ព្រាត់ម៉ាសានាំគ្នាលៀបលេព្រះទឹកទាំងអស់គ្នាលោកយាយណាគេលៀបលេគេបកស្បែកយើងអត់បកស្បែកទេយើងកម្ដៅស្បែកកម្ដៅស្បែកកម្ដៅឲ្យកូនមើលទៅដល់ផ្ទះវិញកូនឃើញចុះមកឯងទៅទៅដងមកវិញមិនក៏ខ្មៅទេម៉ែនឹងឲ្យកូនទៅដងមានន័យថាដុតកម្លោចហ្នឹងគឺគេដុតអញ្ចឹងកូនណាអានឹងឲ្យដុតកលេសណាក្រាបកូនអញ្ចឹងអាយចាំតែឯងទៅធ្វើអីខ្លះមិញក៏ខ្មៅម្លឹងកូនថាខ្មៅនឹងហើយអនាគតធ្វើកូនចៅប្រអិនប្រាប់កូនអញ្ចឹងព្រោះប្រអិនខ្មៅប្រអិនខៀវអញ្ចឹងម៉ែគ្រាន់តែខ្មៅទេមិនទាន់ខៀវទេកូនបើបានតែខៀវទៀតប្រអិនតែមកណាអានោះប្រាប់កូនអញ្ចឹងជួនកាលកូនក៏អត់ដឹងហ៎គេថាអើយម៉ែអញម៉ែឲ្យចាំតែឯងទៅខំប្របល់យកស្អីចាស់ហើយនឹងអត់ខំប្រឹងសម្ញាក់ទេតែធ្វើបាបខ្លួនចាស់ហើយនឹងខំហូបឲ្យវាច្រើនបានវាល្អហើយចាស់ហើយតែខំធ្វើតែដងបាយតាមមកពេលហ្នឹងអូយម៉ែឯងងាប់ឆាប់ហើយរឿងនេះកូនខ្លះគេថាអញ្ចឹងកូនខ្លះគេថាញ់ម៉ែឯងនៅតែក្នុងម៉ាស៊ីនត្រជាក់ម៉ែឯងនៅតែផ្ទះស្រួលហ្នឹងឈឺអើយឈឺហើយតែនៅ5ថ្ងៃតែនៅ8ទៀតម៉ែឯងតែឈឺនេះខ្ញុំអត់មើលទេញ៉ាហើយកូនខ្លះគេគម្រាមម៉ែអញ្ចឹងហើយម៉ែខ្លះមិនដាច់ចិត្តដែរឮតែកូនថាអញ្ចឹងខ្លាចឈឺពិបាកគេអត់ហ៊ានធ្វើទៅដងណែប៉ុន្តែអត់ដឹងថាມັນធ្វើទៅដងហ្នឹងវានៅតែឈឺដដែលហ្នឹងហើយបាយមកពេលហ្នឹងនឹងបាយពីរពេលបើបាយពីរពេលរស់ចាំបាយចុះបើបាយពីរពេលហើយមិនគ្មានអ្នកណារស់ដដែលហ្នឹង3ពេលក៏មិនឃើញអ្នកណាហូបបាយរស់សោះលោកយាយមែនទេហូបតាំងពីមានថ្មិញដល់តោះថ្មិញហើយវាមិនឃើញធំសោះវាមានតែស្វាត់ទៅស្វាត់ទៅឃើញទេ
ហូបតាំងវិធមានថ្មិញដល់ជ្រោកថ្មិញអស់ទៅហើយវាមិនឃើញទៅឯណាអាហ្នឹងយើងគិតឃើញមើលពិចារណាមិនចឹងហូបតាំងពីសក់ខ្មៅឥឡូវឡើងសហូបតាំងពីស្បែកល្អឡើងជ្រួញទៅហើយវាមិនឃើញទៅឯណាផងអញ្ចឹងមកពេលហ្នឹងក៏វាមិនឃើញទៅឯណាដូចតែគ្នាដែរអញ្ចឹងមកពេលយកបន់ប្រសើរជាជាងយើងថ្នមបញ្ចខន្ធអើបើថ្នមទៅហូបច្រើនទៅខាត់ទៅសំណុកគេដុតឆាប់ឆេះចឹងដែរព្រោះអាត្មាឮអាចារ្យយកគេណដុតខ្មោចគេថាខ្មោចណាស្គមស្គមដុតងាយឆេះទេបើខ្មោចណាធាត់ធាត់គេថាដុតឆាប់ឆេះណាណាហើយបើចង់ថ្នមកម្លាំងនឹងឲ្យគេដុតឆាប់ឆេះខំបើនិចទៅហើយបើថាមិនចង់ឲ្យគេដុតងាយឆេះទេអានឹងហូបមកពេលឲ្យច្រើនដងទៅប៉ុន្តែវាឆេះដូចតែគ្នាគ្រាន់តែមុនក្រោយមែនទេអញ្ចឹងវាអត់អីទៅឯណាទេមកពេលក៏ប៉ុណ្្នឹងពីពេលក៏ប៉ុណ្្នឹងដែរអញ្ចឹងយើងត្រូវខំប្រឹងថាបើយើងពីពេលមិនឈឺអានឹងចាំយើងគិតថាពីពេលចាស់ហូចបើធ្វើតដងឈឺអត់ធ្វើតដងជាអានឹងយើងមិនបាច់ធ្វើទេប៉ុន្តែវាអត់អញ្ចឹងរឿងឈឺវានៅតែឈឺរឿងស្លាប់វានៅតែស្លាប់ជាបំផុតដដែលលោកយាយខ្លះអត់ទេបើនៅផ្ទះឈឺច្រើនវិញបើមកធ្វើធំមកធ្វើតដងថា10ថ្ងៃហ្នឹងកុំឲ្យតែឈឺអីបន្តិចជារបបធ្វើតដងហ្នឹងជួនកាលលោកយាយខ្លះសរសើរទៀតនេះលោកគ្រូឲ្យបាយតដងហូបទៅដូចជារោគអស់កុំឲ្យតែឈឺអីហើយមានកម្លាំងទៀតនៅផ្ទះអូយឈឺអើយឈឺលោកគ្រូអើយឈឺឈឺមិនចេះចប់មិនចេះហើយហើយហោកំឡាំងកំហែងគ្មានទេទៅណាមកណាក៏មិនកើតហើយដល់មកធ្វើតដងបាយមកពេលលោកគ្រូនាំទៅដែរណាក៏ចេះតែទៅរួចណាភ្ញាក់សិតតម៉ោង3ទៀតងើបរួចទៀតហីក៏ទៅតដងនឹងខ្លាំងណាស់ហ្មងឆ្នាំក្រោយធ្វើទៀតហ៎ឆ្នាំក្រោយមកទៀតនឹងអញ្ចឹងគុណធម៌លោកយាយណាអញ្ចឹងនឹងហើយដែលពេលដែលយើងត្រូវសន្សំទាំងអស់គ្នាត្រូវគិតដូចនិយាយណានឹងសូមជម្រាបជូនអញ្ចឹងនឹងនៅក្នុងបនកសាលរបស់យើងសត្វតែមានសំនាងចឹងសូមបញ្ចប់ប៉ុណ្ណេះចោះដោយពេលវេលាយើង1ម៉ោងដែរហើយហើយសូមប្រគេនលោកគ្រូលន់ផលដើម្បីជួយបំពេញបន្ថែមនៅក្នុងកិច្ចការហ្នឹងហើយលោកគ្រូប៉ក់ផ្សេងផ្សេងទៀតដើម្បីជួយចឹងខ្ញុំកណាត្មាជួយប៉ុណ្ណេះទេព្រោះពីម្សិលមិញនោះក៏ជួយច្រើនទៅហើយដែរអញ្ចឹងឯនេះជួយប៉ុណ្ណេះទៀតលោកយាយណាហើយលោកយាយអង្គុយມັນកាត់ឈរហើយកុំតដេកតដេកដាច់ទៅដងណាខំប្រឹងយកអក្រិតលោកយាយណាយកអានិសង្ឃព្រោះអត់ប្រមាណទេតម៉ោង10យើងសន្មតចប់ទាំងអស់គ្នាឥឡូវម៉ោង9ហើយសល់មួយម៉ោងទៀតទេហើយបើថាឈរហើយជើងដើរជក្រំដើរជក្រំជក្រំហើយអង្គុយទៀតស្ដាប់ធម៌ទៀតក៏នឹងសូមជម្រាបជូនអញ្ចឹងណាក៏សូមអនុមោទនា